អ៊ីលក់ដាច់ទេអ៊ីអ៊ីអើយលក់ដាច់ទេហើយស្បូមនេះដែររាល់ថ្ងៃមកទស្សនាស្បូនដែរស្ងាត់ទេអូស្បូនទៅថ្ងៃថ្ងៃសៅរ៍ថ្ងៃអាទិត្យទេបាទបងប្អូនថ្ងៃនេះគឺជាថ្ងៃទី9ខែ11ឆ្នាំ2025បាទខ្ញុំបាទបានមកដល់ហ្នឹងហើយប្រាសាទឯកភ្នំបាទនេះនៅខាងក្រោយខ្នងខ្ញុំនេះបងប្អូនបាទស្អាតបាទនៅតោះបងប្អូនមើលត្រួសត្រាសលេងលេងបរិវេណប្រាសាទទាំងអស់គ្នាប្រាសាទឯកភ្នំអឺភូមិអីហ៎ខ្លះអញមកដល់2ដងនេះ ភូមិតកូម ភូមិតកើម ភូមិតកូមស្រុកពីមឯកអើឃុំពីមឯកស្រុកឯកភ្នំ ស្អាតបរិវេណនេះមានបរិវេណជុំវិញប្រាសាទក៏ស្អាតបាទមានទឹកស្រះបាទហើយមានបងប្អូនប្រជាពលរដ្ឋគាត់លក់ដូរបាទខាងនេះមានដាំដើមឈូកស្រះដែរតែមានដាំដើមឈូកស្អាតហ្មងបាទក៏មានភ្ញៀវទេសចរមកលេងដែរបាទភ្ញៀវទេសចរជាតិអន្តរជាតិក្នុងប្រាសាទបាទមកលុបឈើទៅឆឹងទៅឆៃជាក់បាទជាក់ហ្មងអូជ្រកលុបបាទដល់ទីនេះអង្គុយលេងបាទស្រូបខ្យល់បរិសុទ្ធបាទជំនោរត្រជាក់បក់មករវិចរវិចបាទជាមួយនឹងទេសភាពប្រាសាទដ៏ល្អឯកក៏ដូចជាទេសភាពកលឹងជុំវិញនៃប្រាសាទឯកភ្នំបាទ តាំងតោទាំងព្រឹកតាំងតោទាំងព្រឹក ហើយនេះគឺជាបរិវេណប្រាសាទបាទគឺស្រស់ស្អាតណាបាទមានស្រះទឹកមានដាំឈូកបាទកលឹងជុំវិញប្រាសាទបាទបាទមានភ្ញៀវទេសចរមកលេងទៀតណាបាទបរិវេណប្រាសាទគឺស្អាតមែនទែនបាទស្រះទឹកព័ទ្ធកលឹងជុំវិញហើយមានព្រះអង្គធំទៀតបាទគឺស្រស់ស្អាតមែនទែន ខ្ញុំឮថាលក់អីហ្នឹងស្មានលោកមានកន្លែង ប្រាសាទឯកភ្នំ